tế Maldives đã chỉ có đào tế cho đó là bài bài lợi bởi phụp lốt cầm phung chùm bẹp bầm nâu chân rùm có hai cầm phung nghĩa tàu phân ảnh đi chùi. Bởi tế đàn có Maldives đã chỉ có đào tế cho đó là bài bài bầm phót mùi rồi bởi phụp lốt đời xa tại miền rùm nê than nhưng chân nê sách đó sọt xa bì bàn than xu lô cấy cầm phung chùm bẹp bầm nâu mà hà mật chân rùm có rơ khu lùn mật rùi hai bên đi cầm phung nghĩa tàu phân bật tế ảnh đi chùi. Nếu chúng ta có chụp xài và xa miền tham ọp ấn địa. Tất cả các bạn nghe lòng ấn đường đi đối tượng tầng. Maldives đã chia bà tế đàn có đợt tốt mùi miền bà trí chôn xa rộp trầm tài chiên cần lạc liền nế. Cầm phong chú vị bắt bầm nó đã cầm phong càng lãng đo cầm rất bà các ả xoắn. Hồi bè này cầm phong nghĩa tới phân bà tế ấn địa chú ý. Đảm bây bình chia ca khó khăn tu tốt bầm nó tạm bê với lý cầm nọt. ស្របពេលប្រទេសម៉ាល់ឌីវប្រជុំនឹងការខកខានទូតបំណុលតាមពេលវេលាកំណត់ប្រធានាធិបតីម៉ាល់ឌីវលោកមហាមេតម៉ូអ៊ីហ្ស៊ូប្រជុំនឹងឧបសគ្គធំធំចំនួន 2រួមមានការដោះស្រាយបញ្ហាបំណុលនិងការលំបាកក្នុងការរក្សាតុល្យភាពទំនាក់ទំនងជាមួយចិននិងឥណ្ឌាដែលសុទ្ធតែជាម្ចាស់បំណុលធំរបស់ខ្លួន កត្រឹមខែសីហាឆ្នាំ2023ទុនបំរុងអន្តរជាតិសរុបរបស់ប្រទេសដែនកោះម៉ាល់ឌីវមានត្រឹមតែ435លានដុល្លារអាមេរិកដែលអាចទូទាត់ថ្លៃទំនិញនាំចូលបានប្រហែល1ខែកន្លះប៉ុណ្ណោះយោងតាមការព្យាករណ៍បានបង្ហាញថាប្រទេសនេះនឹងត្រូវទូទាត់បំណុលយ៉ាងច្រើនរួមទាំងការប្រាក់បូកជាមួយប្រាក់ដើមចន្លោះពី600រយទៅ700រយលានដុល្លារអាមេរិកនៅឆ្នាំ2025 និងលើពី1000លានដុល្លារអាមេរិកនៅឆ្នាំ2026ទិន្នន័យផ្លូវការបង្ហាញថាប្រទេសដែនកោះម៉ាល់ឌីវចំពាក់បំណុលប្រទេសចិនរហូតដល់ទៅប្រមាណ1.3ពាន់លានដុល្លារអាមេរិកនិងប្រទេសឥណ្ឌាប្រមាណ130លានដុល្លារអាមេរិកដើម្បីដោះស្រាយបញ្ហាបំណុលរុំកោះនេះប្រធានាធិបតីម៉ាល់ឌីវលោកមហាមេតម៉ូអ៊ីហ្ស៊ូបានជួបនាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនត្រាម៉ូឌីនៅក្រុងញូដេលី បានជួបនាយករដ្ឋមន្ត្រីឥណ្ឌាកាលពីថ្ងៃទី7ខែតុលាកន្លងមកដើម្បីស្វែងរកជំនួយហិរញ្ញវត្ថុខណៈដែលប្រទេសនេះប្រឈមនឹងការខកខានទូទាត់ថ្លៃសញ្ញាប័នឬមូលបត្របំណុលចំនួន 25 លានដុល្លារអាមេរិកជាការឆ្លើយតបប្រទេសឥណ្ឌាបានព្រមព្រៀងដោះដូររូបិយប័ណ្ណចំនួន 400 លានដុល្លារអាមេរិកដើម្បីជួយដោះទ័ពប្រទេសម៉ាល់ឌីវមួយគ្រា សូមបញ្ជាក់ថាប្រទេសម៉ាល់ឌីវដែលមានភូមិសាស្ត្រស្ថិតនៅក្នុងមហាសមុទ្រឥណ្ឌាពោលគឺមានទីតាំងស្ថិតនៅភាគនិរតីនៃប្រទេសស្រីលង្កានិងឥណ្ឌា